ណាទេមានខ្ពស់ណាស់ស្គៀងនេះនេះសមុទ្រនោះនេះសមុទ្រមែនស្គៀងនេះខ្ពស់អត់បានថតពីក្រោមមក I cannot take it Beautiful sunset ណែស្អាតណាស់អូយអូលែនប៊ីចចាំមកវិញអូលែនស្អាតមែនតើអូលដិនអូលដិនវិកវេកេសិនអូលវ៉ាដ west for half a mile បាយបាយបាយយូយូទៅខ្លាំងចាំអូកន្លែងនេះយើងចូលចតបានទេកន្លែងគេ you look at the how នេះទៀតស្អាតស្អាតណាស់នៅលើលើស្ងាត់ជ្រាបមែនណាធ្វើអីយងប្រាប់តាគេបន្តចាដាក់កៅទៅចឹងទៅយើងមិនមិនបើកពន្ទៅដាក់ឲ្យខួតទៅស្ងាត់ជ្រងងុំអូជ្រងងុំស្អីនេះថតនេះនៅវិច្រាស់ទេអញ1000គេធ្វើជួលទេអត់មានមនុស្សនៅហ្នឹងគេបិទគេ Golden Golden Beach យើងអត់ដែលមក Golden Golden Beach vacation ណានេះណាមក vacation នេះត្រូវអត់ទៀតអត់ស្អាតណាប៉ុន្តែមិនដឹងតម្លៃប្រមាណទេមិនស្អាតស្អាតណាវាស្អាតស្អាតណាថាស្អាតស្អាតមែនណាអូអមនេះគួរអមមែនទេណាយើងគ្រាន់ដើរចូលក្រុមនោះបិទតែម្ដងជួគ្នាច្រើនហ្នឹងណាបោកយក5000ចេះស្អាតណាស្អាតមែនទែនអាហ្នឹងម៉ាតេតម៉ាតេតហ្នឹង5000ជាងយើងជួលគ្នាបាក់10នាក់មកអើយើងទៅណាចេញម្នាក់បាត់ស្លាប់ហើយបងជើងម៉ាតេត5000ម៉ាតេត5000យើងមានលុយរក10គ្រួសារមកយកបាត់ថ្ងៃលិចឯនីឲ្យសមុទ្រទៅហើយនេះក្រាន់តែខ្ញុំក៏ទៅជីឡានដល់ទៅមើលទេយ៉ាបង្ហាញទៅបីបង្ហាញបងប្អូនណាឲ្យមើលថាវែងណាស់តាកន្លែងនេះវាមានអ្វីខ្លះអញ្ចឹងណាឲ្យមើលវាផ្ទះគេសម្រាប់ដាក់ជួលស្អាតស្អាតណាសុខសុខទៀតបងប្អូនចូលគ្នាច្រើនមកនឹងជួលផ្ទះនៅបាត់នៅច្រើនបន្ទប់មែនទេមានពីរជាន់ណាបានណាអត់មាន2ជាន់ក៏មកតែមាន2ជាន់គ្នាណាជាប់នឹងសមុទ្រយើងក៏ចេញពីផ្ទះហ្នឹងតែចង់នឹងសមុទ្រលេងទឹកម្ដងណាវាស្អាតមែនទេបើមើលពីជើងអត់បានមកពីថ្ងៃបាក៏ណាខ្ញុំមកយប់ពេកហ្នឹងណាមកយប់ពេកបើមកពីថ្ងៃអត់មកបានណាប្រៃវិញអត់ទេនេះមានប្រៃវិញស្អី It's okay.Don't worry, who come or not come. But we come, be here. Cafe, get out. Oh, get out, Joe long. Joe, man, then you Joe die. Make it down. Private. Don't worry, go to park over there. Hello, nigga.
see the park over there. Yeah, park long time. Private. It's called private there. Enough. Give me the plane, they shoot you. Where is it? Where they put? P.R.I. Where? Mm. Not P.R.I. Here. But. Oh, that's not said private. Not P.O.I. mean P.O.I. P.V.I. in đằng dây kia không? Okay, đào tôi sẽ mất rồi. Cả ta này không mơ rồi. Mình sẽ store cái bao tả. Mình sẽ đào tạo cho một đứa nữa. Cái châu phỏng là bao tả. Mình tha sẽ ấy phỏng. Sợ thôi. Mình cái này sẽ cam nữa nè. Cái này phải là private. Cam is not private. Yeah, it is. You have to rent the place. Cái store nè nè nè. Cho store đào đứng tử. Store ok. Wheel on na mà tới wheel yang thum thing ở tuần na thứ ផ្ទះ nó lơi nó nà na chong mà thứ ផ្ទះ nó ạch mau ban tâm nệ tâm nong chakri mai cô mọc mau mà stay chong 2 billion mà only 2 million tâm nệ tâm nong na miền phượng ba tê kì thưa sản đáp đã chua là ăn miền nào nào nghe đúng rồi ôn mấy cái bài đâu kì để nó hiểu đã chua cái sản đáp đẹp chua tê là chồng máu chua mà nghe tham chia chứ là anh đấy sản đáp đẹp cái nào thì tham chia trong Las Vegas đó về những pay off đó không biết đâu về những bài rồi I don't sell it. Or I want them to sell it for me. Ух, как пух-пух. Там тоже чего надо, когда думаю, я так уверен. О, мало сюда было. Big side though. What from Todd?
ថតទៀតទៅមានវីដេអូនេះទៅចូលទៅក្នុងនេះបាទរៀងមកដល់ព្រៃទីហើយខាងនេះតែតិចទៀតមានផ្ទះទៀតនេះគេពងសង់ទៀតអីសង់ថ្មីទៀតឡៃនេះគេសង់អត់ទេបាទហើយនេះវិញនេះមកបោះចឹងគេធ្វើជ្រោងទៅលើទៀតTake a ride, that's all. Okay. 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 Okay.Privacy, privacy. គាត់ទៅបើកទៅឲ្យយើងស្គាល់តើវាវែងវាឆ្ងាយប៉ុណ្ណាអូអានេះឆ្ងាយជើងមេឃយូនេះអើយដល់ជើងមេឃនៅណាហ្នឹងឆ្លងស្ពានមួយទៅដល់កោះមួយទៀតសាយបើកទៅដល់កោះមួយទៀតនេះទៅធ្វើនេះទីពេលស្បៃទៀតទៅអត់អីទេអានេះដាក់ play វាអេខូចវីដេអូអាចផុសបានដាក់ play វាអេយេទៅចាប់ហើយអូចាប់មែនភ្លេចមើលស៊ីបើកតើចាប់ចង់ស៊ីនេះយើងបើកដល់ចាប់អត់ចប់ទេអានឹងគេផ្លូវគេយើងដាក់ស្អី privacy យេគេដាក់ខាំងដាក់ខាំងជប់ឲ្យទៅហើយទៅថ្ងៃយើងបងលុយដឹងហើយយើងត្រឡប់ទៅមកតាហើយទេយ៉ាងហើយនេះបានបើកមើលនេះបានជាងណែឥឡូវកណែវិញអានេះគេដាក់ no pedestrian អានឹងមកគេអត់ឲ្យចូលគេសង់នៅបិញស្អាតទៅស៊ីឲ្យឡៃឡៃទេស៊ីផ្ទះនៅបានប៉ុណ្ណេះហ្នឹងបើនៅក្នុងទីក្រុងយូបានចេះស្អាតទេណាវាប្លែកពីគេទៀតផ្ទះស្រុកខ្មែរយើងវាចឹងឯងពីមុនណាយើងផកកន្លែងហ្នឹងវាចង់ដើរទៅបន្តិចយើងផកទៅទៅសួរគេទៅណាមានអីផកគេម្នាក់ដើរទៅសួរគេអាចទេនៅកន្លែង store ណាសួរតាញុំផកនៅនេះ15 minutes ទៅអីចឹងហង15 minutes I walk to the shore
មានគេ delivery ពីសាទៀតចែកគ្នាថតមកដល់នេះថតឲ្យវាបាន20មិនិតមកដាក់10មិនិតបាន2វីដេអូឆានែលផ្ទុះផ្ទុះបែកបែកគ្នាបើថ្ងៃឯងបាច់ឯងThank you.